បាទជម្រាបសួរសាជាថ្មីម្ដងទៀតហើយអឺបងប្អូនយើងបាទឥឡូវនេះសម្រុកចេញវីដេអូបន្តិចឡានណែនឃ្លាំងហើយបាទទិញស្តុកថ្មីចូលច្រើនទិញទិញឡើងចង់អស់គ្រាប់ហើយបាទបងបងឥឡូវនេះបាទអ្នកលេងផ្លូវឧបសគ្គណាបាទ Lexus RX 300បាទនេះពង2បងប្អូនមកសងកម្ម៉ៃអានេះឆ្នាំវាខ្ពស់បន្តិចបងប្អូនណាបាទ03បងបងត្រូវការ03បាទវាអស់លេខហើយតែប៉ុណ្ណឹង03ហ្នឹង300ហ៎បាទ ទៅការ03បង2អាចមកមើលពណ៌សនេះបានបាទឡានស្អាតធានារឿងបុកប៉ះបងប្អូនណាបាទបង2ប្រើផ្លូវដែលពិបាកខ្លាំងខ្លាំងបងប្អូនណាគឺធន់មែនតើបាទដឹងស្រាប់ហើយបាទ RX 300គឺកម្លាំងទី1កម្លាំងទី2គ្រឿងក្រោមវាធន់ណាហើយខាងក្នុងបងប្អូនស្អាតបាទឡាននេះកាត់បានពីម្ចាស់ដើមមកទេបាទអ្នកប្រើប្រាស់ផ្ទាល់ណាបាទអត់មានពីបេតុងអីទេបាទឡានធានាដោយរាល់ដងបងប្អូនណាបាទ មិនបុកមិនប៉ះមិនកាត់តមិនស្ងោបលោពណ៌នេះបងប្អូនហើយតែកាយ៉ៅអញ្ចឹងមកបាទនេះបងប្អូនទិញឡានពីបងប្អូនដឹងហើយដល់ចាប់ហែកព្រឹបព្រឹបមកនេះតែមកាវស្ទាវតែប៉ុណ្ណេះមកដឹងហើយបងប្អូនណាបាទមើលអត់ទៅទៀតទេបើមើលទៅប្រទេសបតាខ្មៅក្រឹបខ្ចីញញអានោះទៅហើយបងប្អូនបាទបងប្អូនទឹកថ្នាំបាទស្អាតណាអានេះរឿងប្រេះប្រេះបន្តិចតែយើងអត់បាញ់បងប្អូនណាបាទគឺតុកតុកទាំងអស់ទេ គូតក្រោយបាទដាក់អីវ៉ាន់មកអែមបងបងនៅតាមបណ្ដាខេត្តបងបងនៅតាមខេត្តដែលដាច់ស្រយាលឬមួយក៏ខេត្តដែលមានផ្លូវពិបាកពិបាកខ្លាំងបងប្អូនណាបាទខ្ញុំរីកមិនមួយគ្រឿងនេះមិនខកបំណងទេបាទយកទៅប្រើបងប្អូនអើយមិនចេះខូចល្មិចទេបាទលក់ឲ្យភ្ញៀវខ្ញុំនិយាយមែនណាលក់ឲ្យអតិថិជននៅតាមខេត្តបងប្អូនខ្ញុំដឹកឲ្យច្រើនណាស់បាទអត់ដែលមកមើលផ្ទាល់ទេកក់តលុយដឹកយកឲ្យដល់ផ្ទះលក់ឲ្យពួកគាត់មិនដែលថាឃើញត្អូញថាត្រូវធ្វើមិនទេបាទគឺឡាន ពួកអានេះវាអត់ចេះខូចវាអត់មានប្រព័ន្ធភ្លើងច្រើនបងប្អូនណាបាទបើដបូលបាទមិនសិនជាក្រោយអែមណាបងប្អូនត្រូវការលឿនររាន់បាទនេះហូសសាច់គេខាងក្នុងក៏ស្អាតដែរបងប្អូនណាតិចតួចតិចតួចមានណាប៉ុន្តែឲ្យវាថាវាអំត្មងអត់ទេបងប្អូនណាបាទហ្នឹងខ្ញុំបញ្ជាក់ជូនអញ្ចឹងនេះបងប្អូនណាបាទមើលឲ្យអូនចាប់មើលផ្ទៃខាងនេះបាទបងប្អូនយើងក៏ស្រួលមើលបដចាប់តាហើយកញ្ចៅណាមើលតាអេតាខាងក្នុងបាទមើលកាយខាងមុខខាងក្រោយបងប្អូនអាចមើលដឹងហើយអោនមើលបានក៏ស្រួលមើលដែរពួក OX 300ណាបងបងឡាននេះអាចដាក់ឈ្នន់ជន់ណាបាទខ្ញុំបញ្ជាក់ជូនអាចដាក់អាចដាក់ឈ្នន់ឲ្យដោយសារតែឥឡូវយកអត់ដាក់ទេអញ្ចឹងពេលដែលអតិថិជនយកទៅក៏យើងដាក់ជូនបាទ free តែម្ដងបាទកម្រាជើងក្រាតាប់លោវិញមិនសំរីបបលេខបងប្អូនណាបាទមួយសេតជូនអញ្ចឹងបងប្អូនរសកំបាញ់អញ្ជើញមកមើលឥឡូវនេះខ្ញុំចូលមកស្តុកបាទមួយគ្រឿងអានេះកូនពៅណាបាទទៅចូលក្រោយគេណាបងបងនេះគោលបូមគោលបូមមួយកញ្ចៅបាទបងប្អូនអូសចេះមកបាទអូសចេះមកហឹមហឹមដបូលបាទមើលដបូលមួយខាច់ដបូលបុកនេះមើលតែមតែមបងចាក់តែមើលមើលសធម្មតាកុំឲ្យសខ្ចីបងប្អូននេះបើនេះគោលបូមនេះចាប់ឲ្យកឹបកឹបមកបាទហើយបងប្អូនយើងមើលនេះត្រាក៏នៅដែរបាទត្រាកាយ៉ៅ1 2 3 4នៅមួយជុំកាយ៉ៅអញ្ចឹងបងប្អូនយើងបាទនេះនេះសម្បីតែកញ្ចក់ចង្គៀងអត់ឲ្យបងប្អូនយើងទាស់ចិត្តទេបាទគឺរៀបម្លេះម្លេះតែម្ដងអញ្ចឹងបងបងបាទចង់បាន OX 300 03ខាងក្រោយបងប្អូនវរៈនេះបាទអាចតាក់ទងមកបងបងចង់រំលោះចូលរួមខ្លះបាទសិក្សាបាទដាក់ឯកសារសិក្សាបានណាបងប្អូនបាទជាប់អញ្ជើញមកមើលឡានបាទព្រោះធម្មតាភុនភាគ OX 300យើងអត់សូវហត់ដូចឡានផ្សេងទេបាទដោយសារតែទី1ប្រព័ន្ធភ្លើងវាស្រួលបុកប៉ះក៏ស្រួលមើលដែរវាលណាទាំងមុខទាំងក្រោយទាំងខាងក្រោមទាំងច្រេះគឺយើងស្រួលមើលទេបាទដោយសារវាវាលខ្លាំងអត់ដូចឡានដែលមានកំហាប់ម៉ាស៊ីនយ៉ាងធំធំបាទគ្រឿងច្រើនអត់ទេចុះបងបងចាប់អារម្មណ៍បាទអាចតាក់តមកបាទមួយខែបងតែ200ដុល្លារបន្តិចទេបាទបើចូលរួម15%ណាបាទខ្ញុំប្រាប់ឲ្យអស់មិនមែនប្រាប់អតិថិជនថាកាន់លុយទៅ1000ដុល្លារ1000ដុល្លារនេះអត់ទេបងប្អូនណាបាទកុំចាញ់បោក marketing គ្មានការងារអីដែលស្រួលស្រួលទេបាទហ្នឹងខ្ញុំបញ្ជាក់ជូនបងប្អូនអញ្ចឹងបាទតើឯកសារយើងល្អហើយអត់ពិបាកទេបាទអញ្ចឹងបងបងចាប់អារម្មណ៍តាក់តងសួរនាំតម្លៃចង់បានរូបភាពព័ត៌មានលម្អិតអាចតាក់ទងបងប្អូនបានបាទអរគុណ។